សារហើយក៏ត្រូវឆ្លៀតពេលសម្រាប់មានពេលតែពីរនាក់ដែរ ពីរទៅពីរនាក់ ចា ពេល romantic romantic ដល់ឥឡូវហ្នឹងមែន ដល់ឥឡូវ មិនមែនក្រោយការទៅអាក្តីស្រឡាញ់ហ្នឹងវាថយចុះឬក៏ឈប់ស្រឡាញ់ទេ ពេលដែលស្ថិតនៅក្នុងវ័យជាគូសង្សារឬមួយក៏មនុស្សពិសេសដែលមិនទាន់ចូលរៀនមង្គលការគឺធ្វើឲ្យអារម្មណ៍របស់ពួកគាត់ពេលបីដូចជាពិសេសខុសពីធម្មតាតែនៅពេលដែលក្លាយជាប្តីប្រពន្ធហើយគាត់តែងតែនិយាយថាក្តីស្រឡាញ់ហ្នឹងដូចជាថយដូចជាប្រែប្រួលមិនអញ្ចឹងណា ចា អញ្ចឹងតើយើងមានវិធីសាស្ត្រអីដើម្បីបង្កើនសេចក្តីស្រឡាញ់រវាងជីវិតគូរបស់យើងឲ្យកាន់តែកើតឡើងក៏ដូចជាបង្កើននូវសុភមង្គលនៅក្នុងគ្រួសារ មិនមែនក្រោយការទៅអាក្តីស្រឡាញ់ហ្នឹងវាថយចុះឬក៏ឈប់ស្រឡាញ់ទេគ្រាន់តែថាបន្ទាប់ពីយើងរៀបការទៅយើងមានទំនួលខុសត្រូវច្រើនពេលខ្លះយើងមានសម្ពាធយើងមានបញ្ហាការងារឬក៏យើងហត់នឿយអញ្ចឹងណា បាទ អញ្ចឹងវាអាចអាភាពស្និទ្ធស្នាលឬក៏ sweet ផ្អែមល្ហែមហ្នឹងវារៀងថយ អញ្ចឹងយើងមានចំណុចស្អីខ្លះដែលយើងគួរតែបង្កើនទំនាក់ទំនងកាន់តែល្អសម្រាប់ជីវិតគូ ចាចាចំណុចអានេះយើងប្រើប្រាស់ទៅមានប្រសិទ្ធភាពការប្រស័យតាក់ទងដោយការបើកចិត្តរវាងគ្នានឹងគ្នាចា មិនតិចការបើកចិត្តហ្នឹង គឺយើងអត់មានលាក់លៀមនឹងគ្នាយើងអត់ខ្លាចក្រែងចិត្តគ្នាឧទាហរណ៍ថាអឺដូចជាបងបងជាស្វាមីមួយចំនួនគាត់រឿងតិចតួចគាត់តែងតែលាក់ប្រពន្ធដើម្បីអីគឺគាត់ដឹងថាប្រាប់ប្រពន្ធទៅប្រពន្ធទទួលយកអត់បានឬក៏ប្រពន្ធខឹងប្រពន្ធអន់ចិត្តចឹងគាត់សុខចិត្តលាក់ឲ្យអានតិចតិចហ្នឹងហើយវាអាចធ្វើឲ្យវាទៅជារឿងធំហ្នឹងសម្រាប់មនុស្សស្រីអញ្ចឹងយើងត្រូវតែបើកចិត្តតំណតំណងគ្នាបើកចំហដូចគ្នាថាអូនស្គាល់បងច្បាស់ថាបងយ៉ាងម៉េចអញ្ចឹងបងដូចគ្នា ចំណុចល្អចំណុចមិនល្អរបស់ប្រពន្ធគឺត្រូវដឹងដូចគ្នាអញ្ចឹងយើងបើកចិត្តទទួលគ្នា អញ្ចឹងបានន័យថាការបើកចិត្តនេះគឺជាការបើកចិត្តសម្រាប់ពិភាក្សាគ្នា ចា ព្រោះយើងពិភាក្សាគ្នានៅពេលដែលពាក្យថាពិភាក្សាមិនមែនទាស់តែងគ្នាឬក៏មិនមែនប្រកែកគ្នាទេគឺយើងបើកចិត្តទលាយដើម្បីស្វែងរកមើលចំណុច1 2 3ហើយយើងត្រូវធ្វើការគិតធ្វើការពិចារណាដើម្បីរកដំណោះស្រាយមួយដែលល្អមិនអញ្ចឹងមួយវិញទៀតនោះគឺសំដៅទៅលើការគោរពគ្នាទៅវិញទៅមក ថាករណីដែលយើងយល់ស្របគ្នាក៏ដោយឬក៏មិនស្របគ្នាក៏ដោយគឺយើងត្រូវមានថាឲ្យតាមតាមចិត្តម្នាក់ម្ដងអញ្ចឹងណាបងអត់ស្របមួយអូនទេតែអូនអូនក៏ថាគណិតអូនក៏អត់សូវច្បាស់ដែរអញ្ចឹងអូនអត់ចាំបាច់ត្រូវថាយកឈ្នះបងហើយអូនត្រូវស្របតាមបងមានទៅម្ដងម្នាក់ទៅវិញទៅមក បាទ ចា ជាពិសេសគឺការសម្រេចចិត្តបានន័យថានៅពេលដែលមនុស្សម្នាក់យកកំណត់ឯករាជ្យពេកគិតថាខ្លួនយើងត្រូវខ្លួនយើងធ្វើនឹងល្អដៃគូរបស់យើងធ្វើទៅវាដូចជាអត់មានសាច់ការដែលល្អទេប៉ុន្តែក្នុងន័យហ្នឹងក៏យើងអាចបើកឱកាសបានដែរ ចា បើកឱកាសឲ្យគាត់ធ្វើរឿងដែលគាត់ចង់បានធ្វើរឿងដែលគាត់គិតអាហ្នឹងគឺជាការគោរពគ្នានៅពេលដែលលទ្ធផលចុងក្រោយបើសិនជាខាងដៃគូរបស់យើងធ្វើទៅល្អ OK យើង congratulation ប៉ុន្តែបើសិនជាដៃគូរបស់យើងធ្វើទៅមិនល្អអាចនិយាយបានថាបរាជ័យ បរាជ័យ អញ្ចឹងយើងអាចបកត្រឡប់មកវិញថា OK អូនឯងជ្រើសរើសផ្លូវមួយហ្នឹងមកគិតថាអត់ល្អទេអញ្ចឹងវាខាតទាំងពេលវេលាខាតទាំងការគិតខាតរឿងជុំវិញនឹងជាច្រើនអញ្ចឹងបកមកវិញអូនឯងគួរតែយកកំណត់បងវិញអាហ្នឹងវាគឺជាការគោរពគ្នាដែលក្នុងន័យមួយគឺសន្តិភាព ចាជាចំណុចពិសេសដែលខ្ញុំចង់លើកទឹកចិត្តឲ្យបងបងស្ត្រីគាត់គួរតែថ្នាក់ថ្នមដៃគូរបស់គាត់តាមពិតបងបងបរោះក៏ដូចគ្នាដែរជាស្វាមីក៏យើងត្រូវតែថ្នាក់ថ្នមភរិយាដូចគ្នា អូ អញ្ចឹង ថ្នាក់ថ្នមបាទ ថ្នាក់ថ្នមបែបម៉េចទីមួយយើងត្រូវតែនិយាយពាក្យល្អល្អទៅគ្នាទៅវិញទៅមក ហ្នឹងហើយ បែងធម្មតាពេលដែលយើងមានន័យថាថ្ងៃខ្លះអារម្មណ៍មិនល្អមិនសប្បាយចិត្តឬក៏ជាពិសេសពេលដែលយើងមួម៉ៅឆ្លោះគ្នាអញ្ចឹងណាវាមិនដែលពីណាគេនៅនិយាយពាក្យផ្អែមទេក៏ប៉ុន្តែយើងត្រូវត្រឡប់ត្រឡប់ថាខ្ញុំអត់ប្រើពាក្យអសុរោះពាក្យមិនល្អទៅដល់ដៃគូរបស់ខ្ញុំទេអញ្ចឹងមិនថាកលៈទេសៈណាគឺយើងនៅតែប្រើពាក្យល្អដាក់គ្នា មានសិទ្ធ ប្រកែកដោយសន្តិវិធី មានសិទ្ធមានសិទ្ធបង្ហាញថាខ្លួនយើងពិតជាខឹងកំពុងតែអន់ចិត្តណា ចា ប៉ុន្តែសូមប្រើពាក្យល្អល្អដើម្បីកុំឲ្យអាពាក្យអាក្រក់ដែលតេះដៀលវាចាក់ដោតដល់ចំបេះដូងធ្វើអាការខឹងហ្នឹងវាកាន់តែខ្លាំងណា ចា បាទ ហើយយើងក៏ត្រូវតែថែរក្សាគ្នាថែរក្សាទាំងផ្លូវកាយផ្លូវចិត្តនិយាយទៅយើងយកចិត្តទុកដាក់មើលថែគ្នាហ្មងណា បានន័យថាបង្ហាញហ៎ ចាបង្ហាញជាសកម្មភាពមិនមែនដូចថាអ្នកខ្លះគាត់និយាយថាស្រឡាញ់កុំឲ្យដឹងចិត្តឬក៏ស្រឡាញ់កុំឲ្យអស់ហើយអញ្ចឹងអាហ្នឹងអត់ត្រូវទេព្រោះយើងជាប្តីប្រពន្ធវាស្របច្បាប់វាមានការដឹងឮហើយយើងពិតជាស្រឡាញ់គ្នាចាប់ដៃគ្នាដល់50ឆ្នាំ60ឆ្នាំទៅមុខហើយយើងនៅតែអត់ឲ្យគ្នាដឹងចិត្តមិនទៀត ចំណុចហ្នឹងល្អមែនតើអញ្ចឹងបានន័យថាបងប្អូនត្រូវតែបញ្ជាក់គឺការដែលស្រឡាញ់យើងបង្ហាញទៅវាអត់ខាតបងអីទេហើយបើសិនជាយើងនិយាយអំពីការដែលផ្ដល់តម្លៃមួយហ្នឹងគឺការគោរពបានន័យថា នៅពេលដែលយើងកំពុងខឹងក៏ដោយការប្រើប្រាស់ពាក្យរបស់យើងមួយចំនួនយើងត្រូវចេះទប់ចិត្តកុំឲ្យពាក្យមួយម៉ាត់ដែលយើងបាញ់ចំទៅប្រៀបបីដូចជាដាក់មកព្រួញចំកណ្ដាលទ្រូងណាវាចុកខ្លាំងណាកន្លែងហ្នឹងឯងគឺធ្វើឲ្យគូជីវិតបើទោះបីជាខឹងប៉ុណ្ណាក៏ថាมันអាចបែកគ្នាដែរព្រោះអីគឺចំណុចដែលត្រូវបែកហ្នឹងគឺវាមានតិចណា ចា បាទ okay មែនតើសម្រាប់គូជីវិតដើម្បីឲ្យយើងទទួលបាននូវសេចក្តីស្រឡាញ់ណាមិនមែនយើងប្រឹងតែធ្វើការមួយមុខទេ ចា យើងក៏ត្រូវមានការចំណាយពេលវេលាឲ្យគ្នាដែរ ចា បងចង់ដឹងថាតើការចំណាយពេលវេលាហ្នឹងចំណាយពេលបែបម៉េចទៅដើម្បីឲ្យមានន័យសម្រាប់ជីវិតគូអញ្ចឹងណា ធម្មតាអ្នកដែលមានគ្រួសារមានជាពិសេសមានកូនហើយណាច្បាស់ហ្មងគឺអាពេលវេលារ៉ូមែនទិកស្និទ្ធស្នាលឬក៏អីហ្នឹងវាអត់សូវមានពេលទេអញ្ចឹងយើងត្រូវបែងចែកពេលវេលាធ្វើការហើយក៏ត្រូវឆ្លៀតពេលយើងដើរលេងឆ្លៀតពេលសម្រាប់គ្រួសារហើយក៏ត្រូវឆ្លៀតពេលសម្រាប់មានពេលតែពីរនាក់ដែរ ពីរទៅពីរនាក់ ចា ពេលរ៉ូមែនទិក រ៉ូមែនទិក ដល់ឥឡូវហ្នឹងមែន ដល់ឥឡូវ okay រឿងហ្នឹងសំខាន់ណាស់បងប្អូនពេលវេលាដែលយើងចេះបែងចែកព្រោះថាលុយសំខាន់ណាស់ប៉ុន្តែនៅពេលដែលបងប្អូនអត់បាន release stress បងប្អូនអត់បានដកចេញនៅបញ្ហានៅក្នុងភាពស្មុគស្មាញរបស់យើងណាពេលខ្លះគេហៅថាភាពសប្បាយរីករាយនាំលាភនាំជ័យនៅពេលដែលយើងមិនសប្បាយចិត្តអាលាភជ័យរបស់យើងហ្នឹងវាអត់អាចអាចវិលមករកយើងណាវាបែរជាទៅរំលងយើងអញ្ចឹងណា ចា ឆ្លៀតពេលខ្លះសម្រាប់ការដើរលេងឆ្លៀតពេលខ្លះដើម្បីបង្កើននៃភាពស្និទ្ធស្នាលនិងសេចក្តីស្រឡាញ់របស់ពួកយើងអញ្ចឹងដែរ ចា រឿងមួយទៀតមិនដែរ អូយមួយទៀតនឹងដល់ចំណុចក្តៅកគុកឯង ក្តៅកគុក គឺចំណុចនៃការឆ្លោះតោះតែងមានវិវាទគ្នា ការប្រកែកគ្នានេះ ចាព្រោះធម្មតាដូចគេថាចានក្នុងរាវវាលែងអីនឹងប៉ះតកិច្ចណា បាទ អញ្ចឹងដល់ពេលដែលយើងតកិច្ចពេលដែលយើងមានចំនួនជាមួយគ្នាតើយើងត្រូវដោះស្រាយបែបម៉េច បែកគ្នា អត់ទេគឺយើងត្រូវតែពិភាក្សាគ្នានិយាយទៅមិនថាខឹងប៉ុណ្ណាក៏ដោយយើងអត់ថាអាចថាយើងប្រើសិទ្ធជាប្រពន្ធឬជាប្តីខឹងបោកប្រាស់តំងតំាងអីអត់ស្ដាប់ហេតុផលគ្នាអត់ទេគឺយើងត្រូវតែនិយាយគ្នារកដំណោះស្រាយលើកហេតុលើកផលយកមកនិយាយព្រោះពេលហ្នឹងអារម្មណ៍វាមួម៉ៅ មួម៉ៅដាក់គ្នាហើយ ដាក់គ្នាហើយ យើងគួរតែស្ដាប់មួយខាងមួយខាង ចា បើណឯងមានយោបល់ណឯងនិយាយអស់មក ហ្នឹងហើយ តែពេលដែលបងមានយោបល់បងសុំនិយាយអស់ដែរ ពីពិសេសត្រង់ថាអាពេលដែលមិនអស់និយាយអស់ហ្នឹងហើយបានបានដោះស្រាយវាអត់ចេញហ៎ ហ្នឹងហើយ និយាយបានតិចឆ្លោះទៅឆ្លោះមករកកន្លែងចប់អត់ឃើញ អញ្ចឹងជៀសវាងគឺកុំប្រកែកញ៉ាញយកឈ្នះ ចា សូមឲ្យម្នាក់ម្នាក់មានសិទ្ធិក្នុងការបញ្ចេញមតិ ហ្នឹងហើយ ពេលបញ្ចេញចប់យើងអាចវិភាគឡើងវិញថាតើចំណុចមួយណាដែលខុសមួយណាដែលត្រូវ ហ្នឹងហើយ បន្ទាប់មកគឺយើងគួរតែទទួលយកការពិតថាបើយើងពិតជាខុស okay យើង say sorry ទៅ ហ្នឹងហើយ សុំទោសវាជារឿងមួយដែលល្អហើយបើសិនជាយើងនៅតែប្រកាន់ថាអេអញជាប្តីមិនសុំទោសប្រពន្ធទេព្រោះអីអញសិតជាប្តី ចា ហើយប្រពន្ធថាអញមិនខ្ចីសុំទោសទេព្រោះបើចង់ចង់ក៏តាមនឹងទៅ ចា អាហ្នឹងឯងដែលធ្វើឲ្យយើងកើតជាការខឹងគ្នាយូរ ពួកខឹងយូរវាអត់ចំណេញទេបងប្អូនខឹងកាន់តែយូរខាតពេលវេលាកាន់តែច្រើនខូចអារម្មណ៍ហើយយើងអឺដូចថាចំណាយពេលអត់ប្រយោជន៍ខឹងគ្នា បាទ okay មួយទៀតរឹតតែល្អគឺការលើកទឹកចិត្ត ចា ការលើកទឹកចិត្តវាពិតជាសំខាន់កន្លងមកគឺសម្រាប់ខ្ញុំខ្ញុំដើរមកដល់ចំណុចនេះខ្ញុំចង់ចែករំលែកថាបើសិនតែគុំតែមានមនុស្សម្នាក់ពិសេសដែលនៅក្បែរយើងដែលគាត់មានការលើកទឹកចិត្តយើងផ្ដល់នូវចំណុចពិសេសចំណុចល្អរចំណុចដែលគេហៅថាយើងកំពុងតែជួបបញ្ហាគាត់លើកទឹកចិត្តយើងចេះចោះចេះចោះផ្ដល់គំនិតល្អបន្ថែមផ្ដល់កម្លាំងចិត្តការដែលផ្ដល់កម្លាំងចិត្តវាមានរឿងច្រើនណាស់របៀបរបបនៃគូជីវិតម្នាក់ម្នាក់ ចា គេអាចផ្ដល់កម្លាំងចិត្តបែបផ្សេងផ្សេងៗគ្នា ចា សម្រាប់ពួកខ្ញុំខ្ញុំសូមលាក់សិនព្រោះអានឹងវាជារឿងមួយដែល private ហើយមួយទៀតក៏ជារឿងមួយដែលអរគុណណឯងតែធ្លាប់តែធ្វើរឿងមួយលើបែប surprise បានន័យថាក្នុងនាមយើងជាប្រពន្ធបើទោះបីជាពេលខ្លះយើងមិនសូវទទួលបាននៅកាដូពិសេសពីប្តីប៉ុន្តែចូលចិត្តចូលចិត្តធ្វើអ្វីឲ្យ surprise មកកាន់ខាងខ្ញុំអញ្ចឹងណាបាទហើយមានអីចង់ អាហ្នឹង គិតទេ អឺអាហ្នឹងក៏យើងត្រូវតែអាហ្នឹងយើងយើងថាចូលទៅចំណុចមុនចុះគឺការដែលយើងទទួលស្គាល់គ្នាទៅវិញទៅមកដូចថាយើងដឹងថាស្វាមីរបស់យើងគាត់មិនមែនជាមនុស្ស sweet romantic ផ្អែមល្ហែមអីខ្លាំងទេអញ្ចឹងយើងត្រូវដឹងថាអត្តចរិតគាត់អញ្ចឹងអញ្ចឹងយើងមិនចេះតែទៀមទាទេបើទៀមទាអារបស់ហ្នឹងដឹងតែមិនបានហើយទៀមទានាំឆ្លោះគ្នាទេចាហើយបើទៀមទាមិនបានទេយើងផ្ដល់ឲ្យទៅហ្នឹងហើយ អញ្ចឹងបានថាកុំកុំព្យាយាមទៀមទារបស់ដែលមិនអាចទៅរួចអញ្ចឹង ហ្នឹងហើយឥឡូវលើកឧទាហរណ៍មួយអឺខ្ញុំចង់ដើរលេងអញ្ចឹងគាត់គាត់រវល់ហើយគាត់ក៏អត់ដឹងថាទៅណាទៅណីដែរអញ្ចឹងយើងយើងមកថាយើងចង់ខ្លួនឯងយើងរៀបរៀប plan ទៅកន្លែងគេណាអីណាដើរលេងនៅណាគាត់ចាំតែជូនយើងទៅដើរលេងទៅអាហ្នឹងក៏បានដែរ okay ចា អញ្ចឹងមានតែប៉ុណ្្នេះទេ រឿងរឿងនៃបង្កើនក្តីស្រឡាញ់តាមពិតខ្ញុំគិតថាអាចនឹងមានច្រើនទៀតបើសិនជាបងប្អូនមានជាកំណត់យោបល់ពិសេសអាចជួយផ្ដល់ជា comment ល្អនៅក្នុងនឹងក៏បានព្រោះមែនតើពួកខ្ញុំអ្វីដែលលើកយកមកនេះវាជាចំណុចនៃបទពិសោធន៍ពិតរសជាតិពិតជីវិតពិតដែលយើងមានជារៀងរាល់ពេលដែលបង្កើននៃអារម្មណ៍ល្អសម្រាប់ឲ្យគ្នាទៅវិញទៅមក ចា OK ហើយមានអីបន្ថែមបន្ថែមទេមានអីបន្ថែមបើអត់អីបន្ថែមទេ OK អញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាខ្ញុំពរឲ្យបងប្អូនបង្កើនក្តីស្រឡាញ់តាមរយៈចំណុចពី1ដល់7ហ្នឹងតើបងប្អូនគិតថាគួរតែធ្វើរបៀបម៉េចអាហ្នឹងយើងកែច្នៃដោយខ្លួនឯង ចា សម្រាប់ជីវិតគូដ៏ល្អអរគុណច្រើន។